បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំទៅកាត់ឡាន Starex ឆ្នាំ010ពាក់កណ្ដាល full មួយគ្រឿងបងប្អូនឡាននេះនៅសំណុំឃ្លាំងស្អាតមេបាតស៊ីនពីមុខដល់ក្រោយបាទអត់មានបុកអត់មានពុកអត់មានច្រេះបាទប្រភេទមេឡានឡានស្អាតបងប្អូនមកមើលបានផ្លាកលេខ AZ 1981ទឹកថ្នាំស៊ីនមកជុំបងប្អូនបាទអត់មានជួសអត់មានអីទេបងប្អូនអត់មានស្ងោអីទេសស៊ីនពីកូរ៉េមកហ្មងបាទពួកបាតវិញគឺខ្ចីបាទខ្ចីញញរកកន្លែងតោះគ្មានទេបងប្អូនឡាននេះរកកន្លែងតោះគ្មានទេបាទទឹកជាក់ហូវូហ្មងបាទទឹកសិនជាក់ហូវូមានតែសិនតិចជាក់សັບបាទបងប្អូនបាទបងប្អូនមកមើល ពិតជាមិនខុសចិត្តទេបងប្អូនមកមកមើលនៅកន្លែងមិនដឹងថាស្អាតប៉ុណ្ណាបាទបាទឥឡូវយើងចូលទៅមើលខាងមុខម្ដងបាទខាងនេះម៉ាស៊ីនបាទអូខ្ចីញញបាទឡាននេះអត់មានបុកប៉ះអីទេបាទគឺនៅអែមបាទអែមស្អាតណាស់បាទបាទមើលគល់បូមទាំងមុខទាំងពីរបាទអត់មាន ប្រេះស្រាមេទេបាទនៅអែមតែម្ដងបាទមានគុជមានអីស្រាប់ទៀតយកទៅប្រើធានាមកតិចចិត្តបាទអូខាងក្នុងវិញកម្រាល VIP ពុកក៏ VIP បាទចេញញញតែម្ដងអូយមើលមកចាក់ភ្នែកយកបងប្អូនបាទកម្រាល VIP អីហើយស្រាប់អស់ ពុកក៏ VIP ម៉ាស៊ីនវិញស្ងាត់ឈឹងបងប្អូនស្ងាត់ហ្មងអត់មានហើយអត់មានផ្សែងអត់មានអីទេបងប្អូនអើយហើយនេះបាទមាន volume ចកោតមានអីមកអែមបាទយកទៅជិះប្រើបានតែម្ដងបាទប្រភេទមេឡានចេះយកទៅប្រើតិចចិត្តបាទអត់ភ័យរឿងខូចរឿងអីទេបាទបាទសូមអរគុណបាទសូមអរគុណ។